ច្រៀងចម្រៀងជនច្នាក់តូធើណជាមួយនឹងអ្នកគ្រូទាំងអស់នេះកុំភ្លេចរាំផងណាតារៀនរាំចង្វាក់រាំវង់ណាដើម្បីត្រៀមនៅថ្ងៃអាហារសាមគ្គីអ្នកគ្រូនឹងដាក់ចង្វាក់រាំវង់រាំក្បាច់សារបានដល់កូនរៀនរាំឬអត់ចាឥឡូវយ៉ាងណាយើងរៀនបាត់រាំវង់សិនតាចាប់ដើមនេះណាតាមក1 2 3អសតូតូដូចជាសំភារទៀមិនចែងវាវាចែងហើយកាន់វាយំកាន់រីហោនេះកាន់វាយំកាន់រីហោនេះប្រំវាចែងហើយដល់មានសោដើមតូវាចែងហើយដល់មានសោដើមតូស្អាតទេរាំពងមិនស្អាត